Namato រតនតយស័ក្តិខ្ញុំព្រះករុណាសូមនមស្ការចំពោះព្រះពុទ្ធរដ្ឋព្រះធម្មរដ្ឋព្រះសង្ឃរដ្ឋដែលជារតនៈដ៏ដងដំប្រសើរថ្លៃថ្លាក្នុងលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាដល់ក្រៃលែងសូមនមស្ការក្រាបបង្គំចំពោះសម្ដេចព្រះកសង្ឃរាជាធិបតីនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងមួយលើចម្រើនពរបណ្ដាពុទ្ធបរិស័ទឧបាសកឧបាសិកាទេយទេយកាក្នុងនិងក្រៅប្រទេសដោយការរាប់អានវេលារាត្រីថ្ងៃអាទិត្យ300 ខែមករាឆ្នាំខាលចត្វាស័កពុទ្ធសករាជ2566លេរាត្រីនេះខ្ញុំប្រកាសរណានឹងអានព្រះវិន័យភាគ2ជាបន្តក្នុងសិក្ខាបទទី10ទំព័រ294លេខគៀប292ជាបន្តពោសូមអនុមោទនាលំដាប់នោះទេវទត្តភិក្ខុព្រមទាំងបរិស័ទត្រេកអររីករាយថាព្រះដ៏មានពភ័យមិនព្រមអនុញ្ញាតវត្ថុ5ប្រការនេះទេហើយក៏ក្រោកចាកអាសនៈថ្វាយបង្គំព្រះដ៏មានពភ័យធ្វើប្រតិសិនជិះចេញទៅទេវទត្តភិក្ខុព្រមទាំងបរិស័ទចូលទៅក្រុងរាជក្រឹសញ៉ាំងជន់ឲ្យយល់ដោយវត្ថុ5ប្រការហើយពោលថាអាវសោទាំងឡាយពួកយើងបានចូលទៅកលព្រះសមណគោតមឲ្យទូលសូមវត្ថុ5ប្រការថាបបិទ្ធព្រះសម្ពុទ្ធជាម្ចាស់ព្រះដ៏មានពភ័យមានប្រក្រតីសរសើរគុណរបស់បុគ្គលអ្នកប្រាថ្នាតិចសន្តោសដុសខាត់ចិត្តកំចាត់ធัวគ្រឿងសាមងមានសេចក្តីជ្រះថ្លាមិនចម្រើនកលេសវត្តប្រពសេចក្តីព្យាយាមដោយបរិយាយជាច្រើនបបិទ្ធព្រះសម្ពុទ្ធជាម្ចាស់វត្ថុ5ប្រការនេះប្រព្រឹត្តទៅដើម្បីសេចក្តីប្រាថ្នាតិចដើម្បីសេចក្តីសន្តោសដើម្បីសេចក្តីប្រតិបត្តិដល់ភោរផង់ដើម្បីកម្ចាត់កិលេសធម៌ដើម្បីសេចក្តីជ្រះថ្លាដើម្បីមិនចម្រើនកលេសវត្តដើម្បីប្ររពសេចក្តីព្យាយាមបបិទ្ធព្រះសម្ពុទ្ធជាម្ចាស់សូមទ្រង់ព្រះមេត្តាប្រោសសូមឲ្យភិក្ខុទាំងឡាយនៅតែក្នុងព្រៃជីវ័តអស់មួយជីវិតភិក្ខុណាចូលមកកាន់ស្រុកភិក្ខុនោះត្រូវទោសសូមឲ្យភិក្ខុទាំងឡាយត្រាច់បណ្ឌបាតជីវ័តអស់មួយជីវិតភិក្ខុណាត្រេកអរដោយការនិមន្តភិក្ខុនោះត្រូវទោសសូមឲ្យភិក្ខុទាំងឡាយប្រើប្រាស់សម្ពត់បាំងស្គលជីវ័តអស់មួយជីវិតភិក្ខុនោះភិក្ខុណាត្រេកអរចំពោះការបដិជីវរភិក្ខុនោះត្រូវទោសសូមឲ្យភិក្ខុទាំងឡាយនៅក្បែរគល់ឈើជីវ័តអស់មួយជីវិតភិក្ខុណាចូលជ្រកជាទីប្រក់ទីបាំងភិក្ខុនោះត្រូវទោសសូមឲ្យភិក្ខុទាំងឡាយកុំឆានត្រីនិងសាច់អស់មួយជីវិតភិក្ខុណាឆានត្រីនិងសាច់ភិក្ខុនោះត្រូវទោសព្រះសមណគោតមមិនទ្រង់អនុញ្ញាតវត្ថុ5ប្រការនេះទេតែពួកយើងទាំងនោះនាំគ្នាសមាទានក្នុងវត្ថុ5នេះវិញលេខគៀប293ទំព័រ296បណ្ដាមនុស្សទាំងនោះមនុស្សទាំងឡាយណាជាអ្នកអត្តសទ្ធាមិនជ្រះថ្លាមានប្រាជ្ញាថោកថយទើបមនុស្សទាំងនោះពោលយ៉ាងនេះថាពួកសមណៈទាំងនេះឯងជាកូនចៅព្រះពុទ្ធជាសក្យបុត្រជាអ្នកកំចាត់កិលេសធម៌ជាអ្នកប្រព្រឹត្តក្នុងធម៌ដ៏ផូរផង់ចំណែកព្រះសមណគោតមជាអ្នកប្រព្រឹត្តលមោបដោយបច្ច័យមានជីវរបច្ច័យជាដើមតែងត្រេះរិះដោយបច្ច័យមានជីវរបច្ច័យជាដើមដ៏ច្រើនពួកមនុស្សណាជាអ្នកមានសទ្ធាជ្រះថ្លាជាបណ្ឌិតមានប្រាជ្ញា ពួកមនុស្សទាំងនោះ
ปูโตแต่เดียลบันตอบอังอับแทนแต่ว่าตอดปิโคมันกูซะนั่งคอมปรังตำเลียสองตำเลียจะระบบเปรตอเมียนบอกพิจิมาจ้ะโป๊ปิโคบานลือโป๊มันโนแต่งโนปูโตแต่เดียลบันตอบอังอับโดยชนกปิโคแต่งไลแอนนาจะเนี้ยปรารถนาติหลักปิโคแต่งไลโนปูโตแต่เดียลบันตอบอังอับแต่ว่าตอดปิโคมันซ้ำเบอร์มันซ้ำเบิ่มมันซ้ำใบเบอร์คอมขนาดคะแนนดำใบตำเลซ่องดำใบตำเลจะซอเติบปิโคตั้งนกกระตูเรื่องนกจมปอบเปรดอมเมียนประเภทเชื่อมาจ้าโปรเหตุนี่ดำแน่นี่ดำเนินนี่เปรดอมเมียนบอกเปรดอมเมียนโจกเปรดดอดตรงโจกอ้อยไปจมปิโคซองเฮยตราโซบมันเจี๊ยเตวตอดขนมเปรนนกละแน่เตวตอดเกทานเนี่ยเองเจียเยี่ยมตำเลียซองตำเลียจะเป็ดเมนรือเตวตอดกราบตูทาบอบเป็ดเปรดอมเมียนบอกเพียใส่ได้นกเป็ดเมนตอนปัวปีรอยกาวซับปรำปีเปรสัมปดดอมเมียนบอกเพียแต่เดียธาในโมเคบรอมันซ้ำกูซอละโมเคบรอแฮดมาได้นอบ้านเจเนเองคอมเจียเยี่ยมตำเลซ่องตำเลจักในโมเคบรออมเปิดได้ในเองทวนนี้มันน้อมอ่อยจิรทลาดอยจนแต่งลายได้มันตอนจิรทลาละมาเนลปิโคแต่งลายเนี่ยแต่งลายกับใบสำแดงลังเราสิขาบัดในอย่างนี้ถ่าปิโคนามวยเจียเยี่ยมดำใบตำเลซ่องดอปรมเปลี่ยนขณีหรือประกันกองแรงนออธิการณะเดดักน้อมอ่อยซองใบขณีให้ตังโนปิโคตั้งลายตรอโปลแฮมปิโคนกดอยเปียอย่างในถ่าลมมาจากกอมเจียเยี่ยมดำใบบอมใบซองเดปรมเปลี่ยนขณีเลยหรือประกันกองแรงนออธิการณะเดดักน้อมอ่อยซองใบขณีให้ตังโนโสมลมมาจากพร้อมเปลี่ยนจมูกหนึ่งสองเต้าปลอดทาประสองพร้อมเปลี่ยนขณีริจเรียรกขณีมันวิเวียนขณีเมียนอเตจมูกขณีแต่โนจมูกขณีจะสกสบายพิโคโนการพิโคแต่งลายปูลหามอย่างนี้ให้โนแต่ประกันลัทธิอย่างโนดเอาแต่พิโคโนตราพิโคแต่งลายโซดสะมนุษย์เพศนกรรมปูลประดาวหามปรามเจียกำนดใบดองดำใบอ่อยเลียบปองซองกับเพศตกรรมโนกาบาปิโคแต่งลายโสดสะมนุษย์เพศนกรรมหามปรามเจียกำนดเจียกำรบใบดองเฮยปิโคนบอันเลียบปองซองกับเพศตกรรมโดยจังการเลียบปองบ้านนี้จะการประปีบาปิโคนบมันเลียบบองเตตรอบัดสังเคติเสเลยขณีปีรอยก้าวสบูนตมปัวปีรอยก้าวซับรำใบต้องเปียทาปีเคาะนามวยเมียนอธิบายเปิดดาขนมปลายจักกันสิขาบดตีมวยรอยหายสองดาเมียนสังวัตสมาขณีทัดนกขนมใส่ไม้จมวยขณีหาวทาปรมเปลี่ยนขณีเปียทาเจียเยี่ยมดำใบบำใบคือปิโคสวายโรปะปูจองเจียกันนะโดยจัดบำนองถ่าทว่ามันได้อ้อยปิโคปูเนโนเซงเซงขณีใบขณีเจียปูเจียกองเปียท่าอธิการณะได้ดักน้อมอ้อยซองใบขณีคือบันดอเรื่องได้จะฮัดทว่าอ้อยใบขณีเมียนดับประใบประกาและโยงมวยสำแดงอะทั่วทาเจทั่วปีสำแดงทั่วทาเจทั่วใบสำแดงอะวินัยทาเจวินัยบนสำแดงวินัยทาเจอะวินัยปรำปีแต่เปรตอัฐากฎมันบานสำแดงทาเปรตอัฐากฎบานสำแดงปรำมวย
ពេលដែលព្រះតថាគតបានសម្ដែងថាព្រះតថាគតមិនបានសម្ដែង7អំពើដែលព្រះតថាគតមិនបានសន្សំទុកមកថាព្រះតថាគតបានសន្សំទុកមក8ដែលព្រះតថាគតបានសន្សំទុកមកថាព្រះតថាគតមិនបានសន្សំទុកមក9សេចក្តីដែលព្រះតថាគតមិនបានបញ្ញត្តិថាព្រះតថាគតបានបញ្ញត្តិ10ដែលព្រះតថាគតបានបញ្ញត្តិថាមិនបានបញ្ញត្តិ11សម្ដែងអំពីអនាប័តថាជាអាបត្តិ12សម្ដែងអំពីអាបត្តិថាជាអនាបត្តិ13សម្ដែងលហុកាបត្តិថាជាគរុកាបត្តិ14សម្ដែងគរុកាបត្តិថាជាលហុកាបត្តិ15សម្ដែងសាវសេសាបត្តិអាបត្តិ5កងលើកអាបត្តិបរាជិកនិងសង្ឃេតិសេសចេញថាជាអនិវៈសេសាបត្តិគឺបរាជិកនិងសង្ឃេតិសេស16សម្ដែងអនិវសេសាបត្តិថាជាសាវសេសាបត្តិ17សម្ដែងតុទ្ធលបត្តិថាជាអតុទ្ធលបត្តិ18សម្ដែងអតុទ្ធលបត្តិថាជាតុទ្ធលបត្តិមានក្នុងគម្ពីរចលវៈត្រង់សង្ឃភេទខណ្ឌកៈពាក្យថាប្រកាន់គឺកាន់យកពាក្យថាកងឡើងគឺសម្ដែងពាក្យថាតាំងនៅគឺមិនលះបង់លេខគ្នា295ទំព័រ299ពាក្យថាភិក្ខុនោះគឺភិក្ខុអ្នកបំបែកសង្ឃនោះឯងពាក្យថាភិក្ខុទាំងឡាយគឺភិក្ខុទាំងឡាយឯទៀតក្រៅពីភិក្ខុដែលបំបែកសង្ឃនោះភិក្ខុណាបានឃើញឬបានឮពោភិក្ខុទាំងនោះត្រូវនិយាយនឹងភិក្ខុដែលបំបែកសង្ឃនោះថាលោកម្ចាស់កុំព្យាយាមដើម្បីបំបែកសង្ឃដល់ព្រមព្រៀងគ្នាឬប្រកាន់កងឡើងនៅអធិករណៈដែលដឹកនាំឲ្យសង្ឃបែកគ្នាសូមឲ្យលោកម្ចាស់ព្រមព្រៀងជាមួយនឹងសង្ឃទៅព្រោះសង្ឃព្រមព្រៀងគ្នារីករាយរកគ្នាមិនវិវាទគ្នាមានអទេសជាមួយគ្នាតែងនៅជាសុខសប្បាយភិក្ខុទាំងឡាយត្រូវពោលហាមជាគម្រប់3ដងផងត្រូវពោលហាមជាគម្រប់2ដងផងត្រូវពោលហាមជាគម្រប់3ដងផងបើភិក្ខុនោះលះបង់បានការលះបង់បាននេះជាការល្អណាស់បើមិនលះបង់ទីត្រូវអាបត្តិទុក្ខភិក្ខុទាំងឡាយបានលឺហើយមិនពោលហាមត្រូវអាបត្តិទុក្ខភិក្ខុនោះត្រូវតែភិក្ខុទាំងឡាយចាប់ទាញមកកាន់កណ្ដាលជំនុំសង្ឃហើយពោលហាមថាលោកម្ចាស់កុំព្យាយាមដើម្បីបំបែកសង្ឃក៏ព្រមព្រៀងគ្នាឬក៏ប្រកាន់កងឡើងនៅអធិករណៈដែលដឹកនាំឲ្យសង្ឃបែកគ្នាឡើយសូមឲ្យលោកម្ចាស់ព្រមព្រៀងជាមួយនឹងសង្ឃទៅព្រោះសង្ឃព្រមព្រៀងគ្នារីករាយរកគ្នាមិនវិវាទគ្នាមានឧទ្ទេសជាមួយគ្នាតែងនៅជាសុខសប្បាយភិក្ខុទាំងឡាយត្រូវពោលហាមភិក្ខុជាអ្នកបំបែកសង្ឃនោះជាគម្រប់2ដងផងត្រូវពោលហាមជាគម្រប់3ដងផងបើភិក្ខុនោះលះបង់បានការលះបង់បាននេះជាការប្រពៃបើមិនលះបង់ទេភិក្ខុនោះត្រូវអាបត្តិទុក្ខសូមអនុមោទនា